សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពេលនេះបងស្រីជនរងគ្រោះដោយក្មេងស្រីមួយក្រុមប្រួតគ្នាវែងនោះទទួលបានប្រាក់សងជំងឺចិត្តហើយគឺនៅទឹកប្រាក់ចំនួនចាតើចំនួនប៉ុន្មាននោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាក្រោយពីបៃតលេវីដេអូវ័យតបទៅលើក្មេងស្រីម្នាក់ពីសំណាក់យុវតីជើងខ្លាំងមួយក្រុមដែលមានគ្នា4នាក់នោះពេលនេះសមត្ថកិច្ចក៏បានឃាត់ខ្លួនពួកគេទាំងអស់គ្នានិងបាននាំមកកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញហើយដើម្បីធ្វើការដោះស្រាយជាមួយភាគីខាងជនរងគ្រោះដោយឡែកនៅថ្ងៃនេះស្រាប់តែលេចធ្លាយនៅឃ្លីបវីដេអូថ្មីមួយទៀតដែលយុវតី4រូបនោះគឺបានបបួលយុវតីរងគ្រោះឲ្យជ្រើសរើសយកម្នាក់ដើម្បីវាយមួយស្មើនិងបានប្រើប្រាស់នៅពាក្យសម្ដីមិនសមរម្យជាច្រើនដែលមិនគួរណាទំពាំងស្នងឫស្សីបែរជាខ្លាយទៅជាទំពាំងស្អុយរលួយបែបនេះទៅវិញពិតជាគួរឲ្យសោកស្ដាយណាស់យ៉ាងណាមិញក្រោយពីភាគីទាំងសងខាងបានជួបមុខគ្នាដើម្បីធ្វើការដោះស្រាយចាប់តាំងពីរសៀលម្សិលមិញរហូតមកដល់ថ្ងៃនេះរួចមកទីបំផុតភាគីខាងក្មេងស្រីជនរងគ្រោះដែលត្រូវគេវាយយ៉ាងចាស់ដៃនោះនិងឪពុកម្ដាយបានសម្រេចបញ្ចប់រឿងដោយព្រមទទួលយកសំណងជំងឺចិត្តជាទឹកប្រាក់ចំនួន $2,000ទន្ទឹមនឹងនេះដែរក៏មានមតិមហាជនជាច្រើនបានមានការមិនពេញចិត្តជាខ្លាំងចំពោះសកម្មភាពដ៏សាហាវរបស់យុវតីជាជនបង្កទាំង4នាក់នេះនិងបានសំណូមពរដល់សមត្ថកិច្ចគួរតែបន្តបញ្ជូនទៅកាន់តុលាការកាត់ទោសតាមច្បាប់ដើម្បីឲ្យរាងចាលឬក៏ធ្វើការសំទោសជាសាធារណៈអប់រំនិងប្រមានដោយលិខិតស្នាមផ្សេងៗជាដើមចា៎នៅពេលនេះក្មេងស្រីរងគ្រោះដែលត្រូវគេព្រួតធ្វើបែបនោះគឺទទួលបានប្រាក់សងជំងឺចិត្តចំនួន$2,000ហើយពេលនេះផងដែរមហាជនជាច្រើនបានសំណូមពរដល់សមត្ថកិច្ចឲ្យចាត់ការក្មេងៗស្រីដែលជាជើងខ្លាំងទាំងនោះព្រមមានឲ្យរៀងចាលដោយការសំទោសជាសាធារណៈឬមួយក៏ធ្វើជាលិខិតស្នាមឲ្យបានច្បាស់លាស់បើសិនជាធ្វើរឿងនេះលើកក្រោយទៀតគួរតែដាក់ទោសឲ្យធ្ងន់ធ្ងរចា៎ហើយតកតងនៅព័ត៌មាននេះផងដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា